កំពាំងខ្លាំងទៅជន់ទៅទីមត្រៃវាលេម៉ោង6ជាងទៅជន់ខ្លាំងមែនទៅជន់អឺតាបាទខ្លាំងចិត្តវិញបាទទៅជន់ទៅទីមត្រៃដែលខ្ញុំកាលឡាយបងភាពញូអនឡាញញូអនឡាញ24ម៉ោងទៅជន់បាទជន់ឡាជូសេអូឆើខ្លាំងមែនទៅជន់ឆើខ្លាំងណាស់ទៅជន់ទៅទីមត្រៃបាទបងអូនៅម្ចាស់ផ្ទះអត់ជន់ជូលអីខ្លាំងណាស់ទៅជន់បាទជួយលើកចេះទៅជន្ទីមន្ត្រីដែលខ្ញុំតាឡាយបងអង្គភាពញូអនឡាញនៅញូឡាញ24ម៉ោងបាទបាទខ្លាំងមែនទៅជន្ទីមន្ត្រីបាទដែលខ្ញុំតាឡាយបងអង្គភាពញូអនឡាញជួយលើកចេះទៅបងប្អូនទៅជន្ទីដើម្បីដងព័មវិញបាទកំពាំងខ្លាំងទៅជន្ទីបាទសូមអង្គការគោរពសម្ដេចត្រង់ឯកឧត្តមលោកលោកស្រីបាទអ្នកនាងកញ្ញាបាទឥឡូវក្រុមបងបងសមាជិកក៏គាត់បានមកហើយរៀបចំហើយនេះបាទក៏គាត់ចំរៀបចំហើយលវេះដៃលវេះជើងមែនទែនបាទគាត់មកបាទគាត់ធំមកលងលឿនដែរប៉ុន្តែគាត់រៀបចំបាទទៅជិះពោះឆេះខ្លាំងទឹកមែនទៅជិះនាទីមត្រីបាទបាទបាទអនុញ្ញាតគោរពសម្ដេចត្រង់ឯកឧត្តមលោកលោកស្រីនិងកញ្ញាដែលយំការឡាយរបស់អង្គភាពញូអនឡាញនិងញូអនឡាញ24ម៉ោងគណៈពេលនេះមានការឆេះផ្ទះមួយនៅកំពាំងខ្លាំងបាទចូលអូខ្លាំងអូធ្លាក់អូបាទបាទខ្លាំងមែនតើជននទីមត្រីបាទបាទអូបាញ់នៅឡើងខោខ្លាំងឡើងអូបាញ់បាទជន់ទៅទីមត្រីបាទយើងតាឡាយរបស់កាភៀបញូអនឡាញញូអនឡាញ24ម៉ោងបាទឆែកខ្លាំងមែនទែនទៅជន់បាទបាទពីភពថ្មីបាទពេលសារពេលខ្លាំងខ្លាំងមកទៅជន់ទីមត្រីបាទហើយឡានទឹកបានមកមួយហើយហើយកំពុងរៀបចំបាទទៅជន់ឡានទឹកមកហើយមួយហើយកំពុងរៀបចំបាញ់បាទទៅជន់បាទជួយលើកចេះទៅទាំងអស់គ្នាទៅជន់ទៅទីមេត្រីដែលយងការឡាយបងកភិបញូអនឡាញនិងញូអនឡាញ24ម៉ោងបាទអើលអស់ហើយទៅជន់បាទជាបរិបទច្រើនមែនទែនទៅជន់បាទកំពុងតែបាទសូមអញ្ញាតគោរពសម្ដេចត្រង់ហើយដល់អូមកទៀតហើយក្រុមការងារមកទៀតហើយទៅជន់បាទឡានមកទៀតហើយបាទបាទមកទៀតហើយបាទមកស្នងការនគរបាលរាជរដ្ឋាភិបាលមកទៀតហើយបានជួយជន់ទីមត្រីដែលយំការឡាយរបស់អង្គភាពញូអនឡាញនិងញូអនឡាញ24ម៉ោងបាទហើយច្រកចូលតាមផ្សារតពាំងខ្លាំងទៅជន់ទីមត្រីហើយសកាត់ចំចៅទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបាទបាទកំពុងរៀបចំហើយទៅជន់ទីមត្រីបាទហើយបងប្អូនមេ
បាទបងខាងក្រុមការងារបាញ់ក៏មកបាញ់ចេញដែរបាទជនទីមេត្រីបាទបាញ់ទៅហើយអឺបាទគ្រប់អាញាសម្រាប់ក្រុមហើយតបបាទលោកលោកស្រីនៅនេះកញ្ញាដែលនិយមការ live របស់អង្គភាពញូអនឡាញនៅញូអនឡាញ24ម៉ោងបាទបាទតារាមនុស្សការឆែកឥឡូវកំពុងបាញ់ហើយបាទបងបាញ់ហើយទៅជុំទៅជុំត្រៃបាទតៃលួជួយឡាជួយសេអរបស់អ្នកទៅជុំបាទជួយឡាជួយសេអរបស់អ្នកទៅជុំទៅជុំត្រៃបាទហើយយកការឡាយរបស់កាភិបឲ្យញូអនឡាញអូបាទឆេះក្នុងបាទមិនក្រៅមិនឆេះបានក្រៅទេបាទទៅជន់ទៅទីមត្រីឆេះតកៅលោកទៅក្រៅក្នុងនឹងមានការឆេះដែរដដែលទៅជន់បាទនៅក្នុងឆេះដដែលទៅជន់បាទឆេះនៅក្នុងដដែលក្រៅបាញ់បានក្រៅទេបាទលឿនបងទីតាំងទៅមកឡានមកមួយទៀតហើយទៅជន់បាទឡានមួយទៀតហើយបាទឡានមកមួយទៀតហើយបាទឡានមកវិញចុះចិត្តលងិតខ្លាំងមែនទែនទៅជន់ប្រឆេះឆេះមិនបាញ់ភាសាទៅឆេះតដែរទៅជន់មកឆេះពីក្នុងបាទឆេះពីក្នុងឆេះតដាលជនបាទឆេះនៅខាងក្នុងទៅជននៅទីមត្រីដែរតែខ្ញុំការឡាយរបស់អង្គភាពញូអនឡាញនៅញូអនឡាញ24ម៉ោងបាទជួយឡាយជសែអង្គភាពជនដើម្បីយើងដឹងព័ត៌មានមានជួយឡាយជសែបាទជួយឡាយជសែអង្គភាពទៅជនបាទបាទឡានមក1 2 3 4បាទ4ដល់ទៀតបាទជួយឡាយជសែមកនេះទៅជនណាព័ត៌មានពិតលើដៃរបស់លោកអ្នកលោកអ្នកជួយឡាយជសែបាទបាទយើងខិតចូលក្នុងអស់គ្នាបាទចូលក្នុងបាទបាទឡានទឹកមកដល់ទៀតហើយបាទជួយឡាយជសែមកនេះទៅជនទៅជនត្រៃបាទឥឡូវកំពុងតបាញ់ហើយទៅជនបាទបងតបាញ់ហើយទៅជន់ទៅទីមត្រីហើយយកការ live របស់វាញូអនឡាញបាទនៅញូអនឡាញ24ម៉ោងបាទឥឡូវកំពុងឡើងទៅដល់50ទៀតហើយទៅជន់បាទបាទជួយ live ជួយ share របស់គ្នាទៅជន់បាទដើម្បីយើងបានព័ត៌មានបាទជួយ live ជួយ share របស់គ្នាទៅជន់បាទជួយ live ជួយ share របស់គ្នាបាទដើម្បីព័ត៌មានពិតស្ថិតនៅដៃបងនេះលោកអ្នកត្រូវជួយ live ជួយ share បាទជួយ live ជួយ share របស់គ្នាព័ត៌មានបាទអូបាញ់ប៉ះតាតានោះនោះបាញ់នោះបាញ់អាប៉ាំងស្អីនោះអានោះអាប៉ាំងនេះបាទតើទៅនេះទៅជន់បាទ
បាញ់អត់ទៅទេយើងបានតែកាត់ទៅយ៉ាងបានចឹងបាទសូមអរគុណដែរគោរពសម្ដេចទ្រង់អាយឥដាមលោកលោកស្រីអ្នកនាងកញ្ញាដែលយំការឡាយរបស់អង្គភាពបើ New Online និង New Online 24ម៉ោងបាទទូជនបាទនឹងករណីឆេះដល់បាញ់លុតបានតែក្រៅទេជននៅក្នុងនៅគាត់ឆេះក៏ដែរបាទបាទទៅអាសាំងអាប៉ាំងអាស័យនោះបាទទៅអាប៉ាំងអាស័យនោះជនបាទជួយឡាជិះអត់ជិះទីមកយបាទឡានទឹកមកទៀតហើយជួយជន់ទីមត្រីបាទដល់កញ្ចក់ដែលទុំការឡាយរបស់អង្គភាពឲ្យ New Online និង New Online 24ម៉ោងមកទៀតហើយបាទមកបន្ថែមទៀតជួយជន់បាទឮថាមានការឆេះនៅបឹងតបាយមួយទៀតបាទហើយមេឃតិចសោះហើយមានការឆេះបាទបាទមកទៀតហើយជួយជន់បាទបាទអញមកខាងត្រាបៀងកោបាទបាទមកថែមួយទៀតហើយទៅជន់ទីមត្រីដែលយើងកាឡាយបងភាព New Online នៅ New Online 24ម៉ោងបាទជួយឡាជួយ share បងប្អូនដើម្បីយើងនឹងព័ត៌មានព័ត៌មានពិតស្ថិតលើដៃបងលោកនេះលោកអ្នកជួយឡាជួយ share បាទដើម្បីយើងនឹងព័ត៌មានទៅជន់បាទបាទឆេះតឆេះបលត់តក្រៅទៅក្នុងបាទក្នុងកំពង់រឆាបឆេះទៅជន់បាទបាទបាទអញ្ញាតគោរពសម្ដេចត្រង់អាយដមបាទលោកលោកស្រីអ្នកនាងកញ្ញាដែលខ្ញុំកាឡាយរបស់អង្គភាព New Online និង New Online 24ម៉ោងទៅជន់បាទពេលខាងនេះវាមិនឃើញច្បាស់ទេទៅជន់បាទបាទជួយលើកជសារបស់អ្នកទៅជន់បាទជួយលើកជសារព័ត៌មានទៅស្ថិតលើដៃបងលោកអ្នកត្រង់លោកអ្នកក៏ជួយលើកនឹងសារបាទដើម្បីយើងនឹងព័ត៌មានទៅជន់បាទឡានទឹកមក5 6គ្រឿងហើយទៅជន់បាទបាទលំនឹងឆឹងហើយទៅជន់បាទនេះឡានទឹកទៅជន់ឡានទឹកច្រើមមែនទែនបាទឡានទឹកច្រើមមែនទែនកំពុងតែបាញ់បាទព្រោះឡើងទៅលើហើយបាទឡើងទៅដើម្បីដាក់សយោចូលទៅក្នុងបាទនៅកំពុងឡើងទៅលើដើម្បីដាក់សយោចូលក្នុងដើម្បីឲ្យចូលបាញ់ទៅជន់ទៅជន់ត្រីបាទហើយយើងតាឡាយបងភាព New Online នៅ New Online 24ម៉ោងទៅជន់បាទអេ
បាទគោរពអញ្ញាតសម្ដេចគង់ឯកឧត្តមលោកលោកស្រីអ្នកនាងកញ្ញាដែលយងការឡាយរបស់អង្គភាពញូអនឡាញនិងញូអនឡាញ24ម៉ោងទៅជនបាទឥឡូវកំពុងតបាញ់ហើយទៅជនបាទកំពុងតបាញ់បាទលោកគាត់ចូលមកក្នុងឡាយទៅហើយតែចូលមកអឺໃຜູ້ໂຕໃບໄປຄົມໄປໂຕໃບຄົມມາມັນຍັງບໍ່ໄປຕໍ່ໄປຢູ່ມາດັ່ງນີ້ເອົາໂຕໂຕແລ້ວຕໍ່ໄປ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 ឥឡូវបាត់មែនបាត់បាត់មករើកុំបាត់បាត់ត្រូវមកខ្ញុំឡងបាត់បាត់យើងបាញ់អីទៅទេឡាយបាត់បាត់ហើយមិនតាមបាត់ហងបាទអញ្ញាតគោរពសម្ដេចព្រះឯកឧត្តមលោកលោកស្រីនាងកញ្ញាដែលយំតាឡាយរបស់អង្គភាពញូអនឡាញនិងញូអនឡាញ24ម៉ោងបាទបាទខាងនេះខាងកណ្ដាលអាយ៉ាបងទីជនបាទបាទបាទអញ្ញាតគោរពស្ដេចត្រង់ឯកឧត្តមលោកលោកស្រីនាងកញ្ញាដែលនិយមតាឡាយអឺយកក្បាលមីក្រូសិនបាទទិដ្ឋភាពអតិជនបាទពជាបរតកំពុងតែផ្អើលឈរមើលបាទតាមមកបានមកហើយមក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